សួស្តីអ្នកគ្នាខ្ញុំបាទបញ្ញាហើយថ្ងៃនេះផងដែរគឺពិសេសមែនទែនគឺជាថ្ងៃគម្រប់ខួប2ឆ្នាំដែលប្រូគីរបស់យើងបានបើកដំណើរការមកអញ្ចឹងដើម្បីអរគុណអ្នកគ្នាគឺក្នុងខែផងដែរគឺយើងមានប្រម៉ូសិនពិសេសជូនអ្នកគ្នាគឺប្រម៉ូសិនទី1នោះគឺរាល់ការជាវផលិតផលពីប្រូគីរអស់ចាប់ពី $50ឡើងទៅគឺយើងនឹងថែមជូនកែវមួយហើយបងអ្នកអត់គ្នាជឿបានវាហាងទៅអស់$100ឡើងទៅយើងនឹងថែមជូនដបទឹកនេះមួយវិញបាទហើយទី3នោះគឺរកការជឿចាប់ពី $150ឡើងទៅគឺយើងនឹងថែមជូនកាបូបដាក់កាសម៉ាក HyperX នេះបាទហើយនឹងប្រម៉ូសិនបន្ទាប់នោះគឺយ៉ាមីឆាទាំងអស់នឹងធ្វើការបញ្ចុះតម្លៃដល់ទៅ 10% គឺគ្រប់ model ទាំងអស់ចាប់ពី SD01 រហូតដល់ PC02 model ចុងក្រោយគេដែលមានតម្លៃ120នោះក៏មានការចុះតម្លៃ 10% ដែរហើយបើអ្នកទាំងអស់គ្នាមកជាវដល់ហាងផ្ទាល់ទៀតគឺយើងនឹងថែមជូនកាដូទាំងអស់នេះទៅពីលើទៀតមានន័យថាឧទាហរណ៍បើអ្នកទាំងអស់គ្នាជាវកៅអីអស់តម្លៃ$140យើងនឹងថែមជូនដល់ទៅលើមួយទៀតហ្នឹងណាហើយយើងមាន promotion ជាផ្សេងៗទៀតទៅលើប្រដាក់ផ្សេងទៀតដែលបរិយាកក្នុងវីដេអូនឹងតាមវីដេអូវាច្រើនពេកអញ្ចឹងណាអញ្ចឹងអ្នកអរគុណបើចង់នឹងស្ទាត់ថាមាន promotion អីទៀតគឺអាចចូលទៅកាន់ website របស់ ProGear ផ្ទាល់តែម្ដងគឺ www.progearcambodia.com បាទហើយចុងក្រោយនេះគឺសូមអរគុណអ្នកអរគុណដែលបានតែគាំទ្រខាងយើងតាំងពីដើមមកហើយសង្ឃឹមថាអ្នកអរគុណនៅតែបន្តគាំទ្រយើងតទៅមុខទៀតបាទហើយសូមអរគុណជម្រាបលា